រឿងជីវិតនេះមិនដឹងរៀបរាប់ចាប់ពីពេលណាគ្រាន់តែដឹងថាពេលអត់លុយចាយនឹកម៉ាក់មុនគេតាំងពីនៅក្រោយឆ្មាតែងស្រែកថាតូចចិត្តពេលម៉ាក់ជេររអ៊ូមិនដែលទំនេរគឺម៉ាក់តែងតែតាមមើលពីក្រោយពេលភ្ញាក់ពីគេងគឺឮសំឡេងទេសនាគ្រប់ពេលសំលេងម៉ាក់ជេបែរជាពីរោះដោយចំរៀងហើយនៅពេលដែលកូនធំគុំនិតនាងមិនដូចនៅក្មេងទៀតឡើយហេតុផលកូនបានយល់ហើយម៉ាក់ធ្វើគ្រប់យ៉ាងគឺម៉ាក់ចង់ឲ្យកូនល្អលើលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនម៉ាក់ជីវិតនេះហត់នឿយពេកហើយម៉ាក់តែងនៅខាងកូនគ្រប់ឧបសគ្គទោះបីត្រូវលំបាកយ៉ាងណាមិនរាគ្មានថ្ងៃឈប់ស្រឡាញ់ម៉ាក់ខ្ញុំទេ កូនដឹងថាទំហំនៃក្តីស្រឡាញ់មិនអាចរៀបរាប់ក្នុងចម្រៀងមួយបទអស់ទេហើយកូនប្រាថ្នាចង់ឲ្យម៉ាក់ស្ដាប់បទនេះនៅថ្ងៃណាមួយដែលម៉ាក់ខឹងកូនម៉ាក់កុំយំណាកូនម្នាក់នេះធ្វើឲ្យម៉ាក់លំបាកច្រើនពេកហើយកូនចង់ឲ្យម៉ាក់ញញឹមឲ្យបានច្រើនមករកកូនម៉ាក់គឺជាមនុស្សស្រីម្នាក់ដែលស្អាតពូកែនៅក្នុងចិត្តកូនជារៀងរហូត លើលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនម៉ាក់ជីវិតនេះហត់នឿយពេកហើយម៉ាក់តែងនៅខាងកូនគ្រប់ឧបសគ្គទោះបីត្រូវលំបាកយ៉ាងណាមិនរាគ្មានថ្ងៃឈប់ស្រឡាញ់ម៉ាក់ខ្ញុំទេលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនម៉ាក់ជីវិតនេះហត់នឿយពេកហើយម៉ាក់តែងនៅខាងកូនគ្រប់ឧបសគ្គទោះបីត្រូវលំបាកយ៉ាងណាមិនរាគ្មានថ្ងៃឈប់ស្រឡាញ់ម៉ាក់ខ្ញុំទេ លើលោកនេះខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំជាងគេមោះមោះ។